إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا. من يهده الله فلا مضل له ومن يضلل فلا هادي له. وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين. أما بعد، فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون. بندام وقون مسلم تقاه جيتي سرلاين جو يين برن برن برتبات أويد الله سبحانه وتعالى بانقبرا ننسوم يين برن برن فأيبان ໂດຍອໄວໄດ້ຈະກະໄລມຸຮາມມັດສໍລະລອຫ໌ອະລັຍຮິສສະລາມບານຖືຈະກຸມຮູສໍາລັບເຈິງຕະຄະນີ້ໂດຍຄະນີ້ໄດ້ກໍເຈິງຖືປຶງປາຍທີ່ອ້າຍຊງາຍອົມປີປະການມະສິບໃສໃສດາມີໃນເລືອຕົນຢ່າງນີ້ນຸຫາຍບານສັກສົມຈະແນ່ໄດ້ກອດຄາຍອໍລອຮ໌ຮູສຸບຮານຕະອາລາດາປັດປະກອດບ້ອງບ້ອນມຸສລິມຈັກອໍຈີຕີເມດໄຕໃນຂະໜົງສາສະໜາອິດສະລາມໃນຂະໜົງກູຈຸມເນືອໃນສາສະໜາອິດສະລາມ គឺដាច់ខាតមិនត្រូវមនុស្សអស់សង្ឃឹមនៅក្នុងឆាកជីវិតរបស់ខ្លួននោះទេទោះបីជាដឹងថាខ្លួនអតីតកាលរបស់ខ្លួនធ្លាប់ធ្វើខុសឬក៏ពេលវេលាកន្លងមកមិនបានបំពេញកាតព្វកិច្ចឲ្យបានគ្រប់គ្រាន់ក៏ដោយក៏យើងមិនត្រូវអស់សង្ឃឹមនៅក្តីមេត្តារបស់អល់ឡោះស៊ុបហានតាឡាដែរដរាបណាយើងនៅមានពេលដរាបណាយើងចេះកែខ្លួនពីកំហុសខុសឆ្គងអតីតកាល ហើយងាកទៅរកធ្វើនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះជាម្ចាស់នឹងបំពេញនៅអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួននោះនោះយើងនឹងគង់តែនឹងបានល្អជាមិនខានដូចយើងឃើញជាក់ស្ដែងខែរ៉ូម៉ាឌុនដែលរមៀនរយៈពេល30ថ្ងៃគិតនឹងថ្ងៃនេះអ្នកខ្លះមិនបានបួសខែរ៉ូម៉ាឌុនទេដោយចេតនាក្នុងការមិនបួសតែម្ដងនេះជាកំហុសហើយព្រោះការបួសជាកាតព្វកិច្ចរបស់យើង ប៉ុន្តែទោះបីជាយ៉ាងនេះក្តីយើងមិនលើកទឹកចិត្តគាត់ទេក៏ប៉ុន្តែសូមកុំអស់សង្ឃឹមនៅក្តីមេត្តារបស់អល់ឡោះស៊ុបហានតាឡាយើងអាចសងនៅអំពើល្អដែលយើងត្រូវធ្វើដើម្បីជំនួសនៅកំហុសខុសឆ្គងរបស់យើងហើយត្រូវបំពេញនៅកាតព្វកិច្ចណាដែលជាកាតព្វកិច្ចចាំបាច់របស់យើងជាពិសេសគឺបណ្ដារូកុនអ៊ីស្លាមដែលយើងទាំងអស់គ្នាទន្ទឹងចងចាំទាំងអស់គ្នានោះគឺ កាលពីកាលីម៉ាស់ហាតាទាំងពីរយើងមានសម្បះយ៉ាងយើងមានសកាត់យើងមានបួសយើងមានការទៅធ្វើរុកុនហាជីចឹងទាំងនេះគឺជាកាតព្វកិច្ចបើអតីតកាលរបស់យើងមិនបានធ្វើតែសូមកុំឲ្យបច្ចុប្បន្ននឹងអនាគតយើងមិនធ្វើទៀតនោះហើយបានយើងមិនត្រូវអស់សង្ឃឹមនៅក្នុងឆាកជីវិតដែលរស់នៅលើទុនយ៉ានេះអល់ឡោះស៊ុបហានវតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នានៅច្រើនកន្លែងអំពី សព្វៈបន្ទូររបស់អល់ឡោះនៅក្នុងគម្ពីរអល់កុរអានជុំវិញបញ្ហាការអស់សង្ឃឹមដែលវាមិនមែនជាសិបត្តរបស់អ្នកមានជំនឿទេដោយដល់អល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងនៅក្នុងសូរ៉ារ៉ូមអាយ៉ាទី36ថាអូស៊ូប៊ីឡាហ៊ីមីនាស់ឆៃតានិរ៉ាជីមវ៉ាអ៊ីザអាហ្ហ្កនានាសរ៉ាហ្មាតាហ្វារីហ៊ូប៊ីហាវ៉ាអ៊ីនទុស៊ីបហ៊ុមសៃអាតុមប៊ីម៉ាកដ្ដមាសអៃឌីហ៊ីមអ៊ីザហ៊ុមយ៉ាក់ណាទូ
này ta phlu nơ ruh chiet nai ka anet sralaing roba Allah subhanahu taala ba vay phsei phsei da Allah chea mechah ban phdal oy nu kru puok ke mien ka sabai ri ri nơ kdai metta roba Allah subhanahu taala pantae nơ pel na hai dai ampoe akrak na muoy ban kat laeng te lue puok ke doy sa tong veu roba puok ke ban proprot nu puok ke bae te chea ah sangkhum nơ knong chha chivit roba puok ke nơ knong bantu roba Allah subhanahu taala ni បង្ហាញប្រាប់យើងទាំងអស់គ្នាថាការអស់សង្ឃឹម
من من جي صفات របស់ អ្នក ដែល មាន ជំនឿ ពិត ប្រកប ចំពោះ អល់ឡោះ ហ៊ូស៊ុបហានា ទេ ព្រោះ នៅ ក្នុង ឆាក ជីវិត របស់ អ្នក ដែល មាន ជំនឿ យើង ទទួល បាន នៅ និមិត្ត ពី អល់ឡោះ ហ៊ូស៊ុបហានា ច្រើន ណាស់ ដូច្នេះ ពេល ដែល យើង ជួប និមិត្ត តិច តួច ជួប នៅ ការ អ្វី ដែល បាន កើត ឡើង ទង្វើ ឬ ក៏ ប្រការ ដែល បាន កើត ឡើង មិន ល្អ សម្រាប់ យើង យើង ត្រូវ តែ មាន ការ សបត من ترك أحد سكهم نحن شاك جبر ربه ربه جلودي الله سبحانه وتعالى جمعه قبان رملك نحن أجد مويت دال علماء جدتها جي أجد موي دال من ترك أحد سكهم هاي دال نبي محمد صلى الله عليه وسلم قبان رملك فان دايتها ويجي أجد قرآن بان هاي تا جي أجد ني كدائي سكهم ني كدائي ميتا ربه الله سبحانه وتعالى الله بان مين مطولها أعوذ بالله من الشيطان الرجيم قل يا عبادي الذين أسرفوا على أنفسهم لا تقنطوا من رحمة الله إن الله يغفر الذنوب جميعا إنه هو الغفور الرحيم من نيتها أو محمد جو نعمين برصح جوتها أو بمرا ربا جيون تنغ لاي دائل جي نعمة تلوب تتفقه تكون أي من نيتها جي نعمة تلوب تبنبين تلوي جباب ربا الله جي مجاح تجيتنا جو نعمة تنغفني មិនត្រូវអស់សង្ឃឹមនៅក្តីមេត្តារបស់អល់ឡោះហ៊ូស៊ុបហានវតាឡាយពិតប្រាកដណាស់អល់ឡោះនឹងប្រណីទោសទាំងអស់ហើយទ្រង់ជាអ្នកដែលមហាសន្តោសប្រណីនិងមហាអាណិតស្រឡាញ់តាមរយៈអាយ៉ាត់នេះក៏បង្ហាញប្រាប់យើងទាំងអស់គ្នាថាទោះបីជាយើងមានកំហុសអ្វីក៏ដោយហើយតែយើងចេះសារភាពកំហុសចំពោះអល់ឡោះ ហើយកុំធ្វើទង្វើនោះវិញងាកមកធ្វើទង្វើណាដែលអល់ឡោះជាម្ចាស់បង្គាប់ប្រើហើយឲ្យស្របតាមអ្វីដែលមូហាម៉ាត់ជារ៉ាស៊ូលរបស់អល់ឡោះបានអនុវត្តឲ្យមើលនោះអល់ឡោះម៉ាអំពូនឲ្យទាំងអស់កុំឲ្យតែយើងមិនដឹងខ្លួនខុសហើយនៅតែប្រព្រឹត្តនិងគឿនទៅនឹងច្បាប់របស់អល់ឡោះនោះវាសនារបស់បុគ្គលនោះមិនប្រសើរឡើយអល់ឡោះហ៊ូស៊ុបហានតាឡាបានរំលឹកនៅក្នុងអាយ៉ាត់ផ្សេងទៀតថាប៊ីស្មិលឡាហិរ៉ាហ្
الله إلا القوم الكافرون مين نيتها بوان نيه تقاقني ريكا ني ريكا مين نيتها أو كون كون تقاقني كون من ترو أحسنكم نكنا رحمة رب الله تي فرقاتنا الله سبحانه وتعالى كي មានន័យថាពិតប្រកបណាស់អ្នកដែលមានជំនឿពិតប្រកបនោះគឺមិនត្រូវអស់សង្ឃឹមនឹងក្តីមេត្តារបស់អល់ឡោះឡើយលើកលែងតែពពួកណាហើយដែលប្រឆាំងនឹងអល់ឡោះស៊ុបហានតាឡាឬក៏ពពួកដែលគ្មានជំនឿនឹងអល់ឡោះតែប៉ុណ្ណោះនេះគឺជាសម្ដីរបស់នប៊ីយ៉ាកូបអាឡៃសាឡាមដែលនិយាយទៅកាន់កូនកូនរបស់គាត់ដែលពួកគេធ្វើការក្បត់ដោយយកនប៊ីយូស៊ុបក៏ដូចជាប្អូនរបស់គេប៊ុនយ៉ាមីន ទៅធ្វើការធ្វើបាបហើយនៅបោះបង់នប៊ីយូស៊ុបដោយទម្លាក់នៅក្នុងអណ្ដូងចឹងពេលនោះនប៊ីយ៉ាកូបក្នុងនាមជាឪពុកបានប្រាប់កូនថាកុំអស់សង្ឃឹមអីកូនត្រូវតែទៅរកមធ្យោបាយដើម្បីទៅដោះយកប៊ុនយ៉ាមីនអំពីប្រទេសអេស៊ីបមកវិញក្នុងពេលដែលពួកគេឬក៏ក្នុងពេលដែលយូស៊ុបអាឡៃសាឡាមបានចាប់ប៊ុនយ៉ាមីនទុកក្នុងន័យថាចង់ឲ្យឪពុកម្ដាយរបស់គាត់ ទៅជួបពួកគាត់នោះឯងអញ្ចឹងចំណុចនេះមានន័យថានបីយ៉ាកូបអាឡៃសាឡាមក៏បានរំលឹកប្រាប់កូនកូនរបស់គាត់កុំឲ្យអស់សង្ឃឹមព្រោះអ្នកដែលអស់សង្ឃឹមគឺជាអ្នកដែលមិនមានជំនឿនឹងអល់ឡោះស៊ុបហានវតាឡាតែប៉ុណ្ណោះបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នបីយ៉ាមូហាម៉ាត់សុលឡាហ៍សាឡាមបានរំលឹកនៅក្នុងហាឌីសមួយដែលជាហាឌីសកុតស៊ីបង្ហាញអំពីអ្វីដែលអល់ឡោះបានរំលឹកនៅក្នុងហាឌីសនេះបញ្ជាក់ច
رسول الله صلى الله عليه وسلم بان رملك ها أنه قال من نيتا الله جمع جه بان رملك نكنو هده كرسي نيتا يا عبادي إني حرمت الظلم على نفسي وجعلت بينكم محرما فلا تظالموا من نيتا أو ممرا ربخ يوم أو ممرا ربخ جين بل برقنا جين تو الله بان دق ممرا ملك لون أين أمبي كا ظلم មានន័យថាអល់ឡោះនឹងបានបំពេញទៅលើបម្រើរបស់ទ្រង់ណាហើយដែលធ្វើល្អហើយឲ្យខុសឬក៏អ្នកដែលធ្វើខុសឲ្យល្អនោះទេអល់ឡោះមិនសលឹមជាដាច់ខាតហើយទ្រង់បានបន្តថាហើយយើងបានចាត់ទុកប្រការសលឹមនេះជាប្រការបម្រាមសម្រាប់ពួកអ្នកទាំងអស់គ្នា
ដូច្នេះចូលអ្នកទាំងអស់គ្នាកុំបំពានគ្នាអសោះឬក៏កុំសលឹមរវាងគ្នានឹងគ្នាអសោះនេះគឺជាបន្ទូល របស់អល់ឡោះជាម្ចាស់នៅក្នុងហាឌីសកុតស៊ីចំណុចទី1ដែលនបីយើងមូហាម៉ាត់សល្លាមបានរំលឹកប្រាប់ដូច្នេះមានន័យថាប្រសិនបើបុគ្គលនោះមិនសល្លាមទេបុគ្គលនោះដឹងអំពីកំហុសរបស់ខ្លួនបុគ្គលនោះមិនអាចអល់ឡោះនឹងមិនមកអំពូនឲ្យទេពោលគឺអល់ឡោះនឹងមកអំពូនឲ្យទាំងអស់ចំណុចទី2នបីបានបញ្ជាក់ថាយ៉ាអ៊ីបាឌីកុលលុគុមដាលុនអ៊ីឡាមិនហេដៃទូហ្វាស្តាហ្ឌូនីអះទីគុំ អោបំរើរបស់យើងទាំងឡាយពួកអ្នកទាំងអស់គ្នាគឺជាអ្នកដែលវង្វេងលើកលែងទៅបុគ្គលណាហើយដែលយើងចង្អុលបង្ហាញពួកគេទៅរកផ្លូវដល់ត្រង់ត្រូវតែប៉ុណ្ណោះដូច្នេះសូមពួកអ្នកទាំងអស់គ្នាសូមការចង្អុលបង្ហាញពីយើងយើងនឹងចង្អុលបង្ហាញដល់ពួកគេចំណុចទី3យ៉ាអ៊ីបាឌីកុលលុគុមជាអ៊ីអ៊ុនអ៊ីឡាមិនអាមិនអត់អំទូហ្វាស្តតអ៊ីមូនីអត់អ៊ីមគុំ អោបំរើរបស់យើងទាំងឡាយពួកអ្នកទាំងអស់គ្នាជាអ្នកដែលស្រីឃ្លានលើកលែងតែបុគ្គលណាហើយដែលយើងផ្ដល់ចំណីអាហារដល់ពួកគេដូច្នេះសូមពួកអ្នកទាំងអស់គ្នាទទួលសុំការចំណីអាហារពីយើងយើងនឹងផ្ដល់ឲ្យពួកអ្នកទាំងអស់គ្នាចំណុចទី4យ៉ាអ៊ីបាឌីកុលលុគុមអារិនអ៊ីឡាមិនកាសូទូហ្វាស្តាប់ស៊ូនីអ៊ឹបស៊ូគុំអោបំរើរបស់យើងទាំងឡាយ ចូលពួកអ្នកទាំងអស់គ្នាគឺជាអ្នកដែលគ្មានសំលៀកបំពាក់មានន័យថាអាក្រាតកាយទាំងអស់លើកលែងតែបុគ្គលណាហើយដែលយើងផ្ដល់សំលៀកបំពាក់ដល់គេដូច្នេះចូលអ្នកទាំងអស់គ្នាសុំសំលៀកបំពាក់ពីយើងយើងនឹងផ្ដល់សំលៀកបំពាក់ឲ្យពួកអ្នកចំណុចទី5យ៉ាអ៊ីបាឌីអ៊ីនណាគុំទុខទីអ៊ូណាបិលឡៃលីវ៉ាន់ណាហារវ៉ាអានាអ៊ូហ្វីរុឌ្ឌូនូបាជាមីអា ហើយស្តាវហ្វីរូនីអូហ្វីរឡាគុំអោបំរើរបស់យើងទាំងឡាយពិតប្រាកដណាស់ពួកអ្នកតែងតែធ្វើខុសនឹងពេលទាំងពេលយប់នឹងពេលថ្ងៃហើយរូបយើងគឺជាអ្នកដែលសន្តោសប្រណីទាំងអស់ដូច្នេះចូលអ្នកទាំងអស់គ្នាសុំការសន្តោសប្រណីមកយើងយើងនឹងសន្តោសប្រណីដល់ពួកអ្នកទាំងអស់គ្នាចំណុចទី6យ៉ាអ៊ីបាឌី إنكم لن تبلغوا ضري فتضروني ولن تبلغوا نفعي فتنفعوني អោបំរើរបស់យើងទាំងឡាយពិតប្រាកដណាស់ពួកអ្នកមិនអាចបង្កផលវិបាកណាមួយដល់យើងបានទេហើយក៏ពួកអ្នកមិនអាចផ្ដល់ចំណុចវិជ្ជមានណាមួយឬក៏ប្រសិទ្ធភាពអ្វីមួយដល់ពួកដល់យើងបានដែរនៅក្នុងចំណុចទី6នេះគឺអល់ឡោះហ៊ូស៊ុបហានតាឡាចង់បង្ហាញប្រាប់ថាទោះបីអ្នកទាំងអស់គ្នា ធ្វើអំពើអាក្រក់យ៉ាងណាក៏ដោយក៏មិនមានផលប៉ះពាល់ដល់យើងជាអល់ឡោះដែរហើយប្រសិនបើពួកអ្នកប្រឹងប្រែងធ្វើអំពើល្អយ៉ាងណាក៏ដោយទាំងអស់គ្នាមកទុនយ៉ានេះក៏ដោយក៏មិនអាចបង្កើនឋានន្តរស័ក្តិដល់អល់ឡោះលើសពីអ្វីដែលទ្រង់មានមិនខ្វះនោះដែរចំណុចទី7អល់ឡោះបានមានបន្ទូលថាយ៉ាអ៊ីបាឌីឡៅអានណាអវ៉ាលគុំវ៉ាអាខីរគុំវ៉ាអ៊ីនសាគុំវ៉ាជិននគុំ كانوا على أتفاق قلب رجل واحد منكم ما زاد ذلك في ملكي شيئا អោបំរើរបស់យើងទាំងឡាយបើទោះបីជាពួកអ្នកតាំងពីកំណត់កំណត់ដល់អល់ឡោះបង្កើតមករហូតដល់ពេលដល់អល់ឡោះនឹងវិនាសាផែនដីនេះមនុស្សទាំងអស់ទាំងពួកទាំងមនុស្សទាំងយិនឋិតនៅលើមានន័យថាឬក៏ មកចិត្តរបស់គេមានជំនឿទាំងអស់ប្រៀបបានដូចជាបុគ្គលម្នាក់ដែលមានជំនឿនឹងអល់ឡោះទាំងអស់ក៏មិនបន្ថែមតាមរយៈនៃការជំនឿនោះក៏មិនបន្ថែមអំណាចអ្វីទៅដល់យើងដែលជាម្ចាស់នោះដែរចំណុចទី8អល់ឡោះបានមានបន្ទូលថាយ៉ាអ៊ីបាឌីឡៅអានណាអវ៉ាលគុំវ៉ាអាខីរគុំវ៉ាអ៊ីនសាគុំវ៉ាជិននគុំកានូអាឡាអហ្វជារិកលបិរ៉ាជុលិនវ៉ាហ៊ីឌិនមានកសាザលិកមិនមុលគីសៃអា អោបំរើរបស់យើងទាំងឡាយបើទោះបីជាពួកអ្នកតាំងពីកំណត់កំណត់មកនោះរហូតដល់ថ្ងៃដល់អល់ឡោះវិនាសាទៅវិញទាំងមនុស្សទាំងយិនទាំងអស់គ្នាបើសិនជាធ្វើអំពើម៉ាក់សៀតដូចគ្នាក៏វាមិននាំឲ្យអំណាចរបស់អល់ឡោះធ្លាក់ចុះដែរចំណុចទី9អល់ឡោះបានមានបន្ទូលថាយ៉ាអ៊ីបាឌីឡៅអានណាគុំឡៅអានណាអវ៉ាលគុំវ៉ាអាខីរគុំវ៉ាអ៊ីនសាគុំវ៉ាជិននគុំកាមូហ្វីសៃឌិនវ៉ាហ៊ីឌិន
فسألوني فأعطيت كل إنسان مسألته ما نقص ذلك مما عندي إلا كما ينقص المخيط إذا أدخل البحر من نيتها أو بمرا ربح جيرك تنلاي بطوة بيجي بؤنة دان في قمنا قمنا دا الله بان مكان بو رحوت دا تنعي دا الله بان بنا ساتو وين تن منوه ننجن نيا تن أخني بان شو نلو بحيط ديني جو تاي موي هاي نيا تن أخني سمو لجير ក៏យើងអាចផ្ដល់ឲ្យអ្នកទាំងអស់គ្នាគ្រប់គ្រប់គ្នាបានដែរមានន័យថាអល់ឡោះមានសិទ្ធិផ្ដល់ឲ្យដោយមិនច្រឡំនៅលើសំណួរឬក៏តម្រូវការរបស់បុគ្គលណាម្នាក់ទេហើយប្រសិនបើអ្នកសុំទាំងអស់នេះហើយយើងផ្ដល់ឲ្យទាំងអស់នេះទៅដល់មនុស្សទាំងអស់ឬក៏អ្វីអ្វីទាំងអស់នេះក៏វាមិនធ្វើឲ្យអ្វីដែលយើងមានវាថយចុះបន្តិចណាស់ឡើយប្រៀបបានដូចជាអ្នកបោះម្ជុលចូលទៅក្នុងសមុទ្រទឹកសមុទ្រយ៉ាងធំនេះអ្នកទាញមជុលមួយក្របឡើងមកវិញមើលថាតើទឹកសមុទ្រនោះវាស្រក់អ្វីឬក៏អត់គឺមិនស្រក់នោះទេនេះគឺជាការប្រៀបធៀបដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងហាទីសកុតស៊ីនេះថាមានអ្វីដែលអល់ឡោះមានទោះបីជាអល់ឡោះផ្ដល់យ៉ាងណាក៏ដោយក៏មិននាំឲ្យអល់ឡោះថយចុះឬក៏ខ្វះស្បៀងអាហារឬក៏ខ្វះអំណាចអ្វីនោះជាដាច់ខាតចំណុចទី10អល់ឡោះបានមានបន្ទូលថាយ៉ាអ៊ីបាឌីអ៊ីនណាម៉ាហ៊ីអាម៉ាលុគុមអ៊ុះស៊ីហាលាគុមثم أوفيكم إياها فمن وجد خيرا فيحمد الله ومن وجد غير ذلك فلا يلومن إلا نفسه رواه مسلم ចំណុចទី10 الله បានមានបន្ទូលថាអោបម្រើរបស់យើងទាំងឡាយពិតប្រាកដណាស់ទង្វើរបស់ពួកអ្នកទាំងអស់គឺយើងជាអ្នកដែលកត់ត្រាទុកសម្រាប់ពួកអ្នកបន្ទាប់មកយើងនឹងផ្ដល់ឲ្យពួកអ្នកវិញបុគ្គលណាហើយដែលគេបានធ្វើអំពើល្អពួកគេនឹងត្រូវសរសើរហើយការសរសើររបស់ពួកគេសម្រាប់អល់ឡោះជាម្ចាស់ហើយបុគ្គលណាហើយដែលធ្វើអំពើមិនល្អគឺពួកគេមិនត្រូវបន្ទោសណាក្រៅពីបន្ទោសខ្លួនឯងឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងហាទីសកុរស៊ី10ចំណុចនេះគឺយើងឃើញថាអល់ឡោះជាម្ចាស់ទ្រង់មិនបានបំពានទៅលើអ្វីនោះទេតែផ្ទុយទៅវិញទ្រង់ជាអ្នកដែលផ្ដល់នូវអ្វីអ្វីទាំងអស់មានន័យថាមនុស្សមិនត្រូវអស់សង្ឃឹមទេគឺមនុស្សត្រូវតែសង្ឃឹមនឹងក្តីមេត្តារបស់អល់ឡោះស៊ុបហានតាឡាទោះបីជាយើងអ្វីដែលយើងមាននៅពេលសក្ដិនេះឬក៏យើងនឹកស្មានមិនដល់ថាយើងនឹងអាចមានអ្វីនៅពេលអនាគតនោះវាសុទ្ធតែស្ថិតនៅក្នុងការផ្ដល់ឲ្យរបស់អល់ឡោះស៊ុបហានណាហ៊ូវតាឡាទាំងអស់ដូច្នេះទោះបីជាយើងមានកំហុសអតីតកាលប៉ុន្មានក៏ដោយកុំអស់សង្ឃឹមត្រូវតែប្រឹងប្រែងធ្វើអ៊ីបាដាតចំពោះមុខនៅពេលដែលអល់ឡោះទុកជីវិតឲ្យយើងគឺត្រូវតែមានសង្ឃឹមនេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នៅក្នុងហាទីសរបស់រ៉ាស៊ូលុល្លាហ៍សុលឡាឡោះអាឡៃហ៊ីវសាឡាមមួយរ៉ាស៊ូលុសាឡាមបានរំលឹកថាមាន3សមាសភាពដែលអល់ឡោះនឹងមិនសួរពួកគេទេនៅថ្ងៃកិយាម៉ាត់ប្រសិនបើពួកគេនៅតែមានចរិតដូចនេះក្នុងចំណោមចំណុចទាំង3នោះរ៉ាស៊ូលុល្លាហ៍បានរំលឹកថាវលកនូទុមិនរ៉ាហ្មាទីឡាគឺអ្នកដែលអស់សង្ឃឹមនៅក្តីមេត្តារបស់អល់ឡោះស៊ុបហានវតាឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ដោយដែលរំលឹកខាងដើមហើយថាទោះបីជាអតីតកាលរបស់យើងមិនល្អក៏យើងមិនត្រូវបណ្ដែតបណ្ដោយខ្លួនឲ្យបច្ចុប្បន្នកាលរបស់យើងនេះមិនល្អទៀតទេហើយក៏យើងក៏មិនត្រូវធ្វើប្រហែសរហូតដល់ទុកឲ្យអនាគតរបស់យើងមិនល្អនោះដែរនោះគឺពិតជាគួរឲ្យសោកស្ដាយប្រសិនបើបុគ្គលម្នាក់គាត់បណ្ដាលបណ្ដោយដូច្នេះយើងត្រូវគិតអំពីនិមត្តអល់ឡោះស៊ុបហានតាឡាបានផ្ដល់ឲ្យយើងទុកជីវិតឲ្យយើងបានផ្ដល់ឲ្យយើងនូវសុខភាពផ្ដល់ឲ្យយើងនូវអ្វីអ្វីសពបែបយ៉ាងគ្រាន់តែអល់ឡោះទីមទីឲ្យយើងធ្វើនៅកតបកិច្ចដើម្បីប្រយោជន៍សម្រាប់ខ្លួនយើងមិនមែនប្រយោជន៍សម្រាប់អល់ឡោះរឿងអីដែលយើងត្រូវឬក៏រឿងអីដែលយើងមិនព្រមធ្វើឬក៏រឿងអីដែលបុគ្គលម្នាក់មិនព្រមធ្វើដើម្បីប្រយោជន៍ខ្លួនឯងសោះហើយរឿងអីដែលបុគ្គលម្នាក់ត្រូវអស់សង្ឃឹមនឹងក្តីមេត្តារបស់អល់ឡោះស៊ុបហានវតាឡាពីព្រោះអល់ឡោះថាកុំអស់សង្ឃឹមព្រោះអល់ឡោះនៅតែផ្ដល់ភាពជឿជាក់ថាត្រង់នឹងសណ្ដោះប្រណីទោះបីជាទោះបីធំប៉ុន្មានក៏ដោយបារកុលឡោះលីវ៉ាលគុំហ្វីលកូរ៉ានិលអ៊ាស៊ីម ونفعني وإياكم بما فيه من الآيات والذكر الحكيم أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم الحمد لله الحمد لله الذي هدانا إلى صراط مستقيم
صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه أجمعين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بقول مسلم تقحجي تسر لين كاتب عبادة جمع الله سبحانه وتعالى គឺយើងត្រូវធ្វើជាប្រចាំយើងមិនត្រូវធ្វើក្នុងពេលដែលយើងនឹកឃើញឬក៏យើងមិនត្រូវធ្វើក្នុងពេលដែលឃើញគេធ្វើនោះទេប៉ុន្តែផ្ទុយទៅវិញភារកិច្ចរបស់យើងរៀងៗខ្លួនគឺយើងត្រូវធ្វើព្រោះទោះបីជាគេមិនធ្វើវាជារឿងរបស់បុគ្គលប៉ុន្តែសម្រាប់យើងម្នាក់ម្នាក់ដែលយើងចង់បានអំពើល្អដែលយើងចង់បានក្តីរហ័នពីអល់ឡោះស៊ុបហានតាឡាគឺយើងត្រូវគិតខ្លួនឯងសូមកុំឲ្យគេគិតជំនួសយើងឬក៏យើងត្រូវមើលគំរូអ្នកដែល
الله سبحانه وتعالى جمعنا من الرب يونا كنوكبي القرآن إن الله وملائكته يصلون على النبي يا أيها الذين آمنوا صلوا عليه وسلموا تسليما وقال صلى الله عليه وسلم من صلى علي واحدا صلى الله عليه عشرا اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم رد عن الخلفاء الراشدين وأبي بكر وعمر وعثمان وعلي وعن الصحابة أجمعين برحمتك يا أرحم الراحمين اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اغفر لهم اللهم ارحمهم برحمتك يا أرحم الراحمين اللهم أعز الإسلام والمسلمين وأذل الشرك والمشركين ودمر أعداءك وأعداء الدين اللهم اصلح أحوال المسلمين وشبابهم ونساءهم وأطفالهم برحمتك يا أرحم الراحمين اللهم إنا نسألك الجنة وما قرب إليها من قول وعمل ونعوذ بك من النار وما قرب إليها من قول وعمل اللهم إنك عفو تحب العفو عنا اللهم إنك عفو تحب العفو عنا اللهم إنك عفو كريم تحب العفو عنا برحمتك يا أرحم الراحمين اللهم تقبل منا أعمالنا صالحة اللهم تقبل منا دعاءنا وصيامنا وقيامنا وأعمالنا صالحة إنك أنت السميع العليم ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار ويا عباد الله فلذكر الله أكبر والله يعلم ما تصنعون وأقيموا الصلاة.